សុវត្ថិភាពភ្លាមជួបគ្នាពេលក្រោយឥឡូវខ្ញុំយល់ច្បាស់ហើយខ្ញុំមិនមែនជាមនុស្សកន្លែងនេះទេមិនមែនទៀតទេប្រសិនបើជំនឿគឺជាកម្រិតរបស់ពួកគេខ្ញុំនឹងដុតបំផ្លាញអ្វីទាំងអស់ដែលពួកគេចង់បាន